តោះបងប្អូនតនេតនេដល់សាក់ថ្មជីវិតអីអឺកបល់យោអញអើយសាក់ថ្មជីវិតមែនណាវិញងាប់ហេងវិញអត់អីអានឹងក្រុមជា style ដែរបងប្អូនឃើញទេ style ខ្ញុំអង្គុយលយឯងជួយស្រីស្អាតតំណងណាស់វអូយអាតាំងពីកាពុះម៉ែមកមិនដែលឃើញស្រីស្អាតជាងទេអាជីអាបកាត់យោនេះឥឡូវតែមើលស្រីស្អាតវាធ្វើអញធ្លាក់ផ្លូវក្នុងនាមយើងជាជាងជំនាញមុននឹងកាត់សក់ជាងត្រូវតែពិនិត្យឲ្យបានច្បាស់លាស់អញ្ចឹងណាអីកន្លែងនេះដូចជាអត់ស្មើមិនទេដូចជាប៉ងប៉ងយវិញស្អីគេហ្នឹងអូយ៉ាមួយឯងកាត់ម៉ូតអីដែរអុយលុយបាគេវិញឥឡូវចាំតិចណាចាំខ្ញុំកាត់ឲ្យស្អាតឲ្យមកដឹងថាថានេះថាមកស្អាតមកមួយឯងក្តៅមែនអូក្តៅផុតទឹកសិនចាំកពុបទឹកមួយចាំជួយជូតដល់ណាប្រឡាក់កន្លែងនេះទៀតនេះជូតដល់សិនអត់ទេដល់មកខាងទីនេះមួយណយស្ងៀមមកកន្លែងខ្ញុំគឺសេវាកម្មល្អអញ្ចឹងបងចាំខ្ញុំជូតឲ្យស្ងួតឲ្យណាមួយអឺនោះម៉ែវាលេងម្ដងចឹងចឹងអីអាណាធ្វើការការអីឲ្យវាកំធ្វើមើលអញស្អប់សាប់ចង់ងាប់ហើយធ្វើខ្យល់ចូលតិចហ្នឹងហេខ្យល់ចូលឯងយកស្គត់បារុងចឹងមើលចាំមើលបារិកភេទខ្យល់ចូលទៀតហេឲ្យវាធំសិនស្ទះខ្យល់ងាប់ឡើយអាយ៉ាស្រីស្អាតប្រាក្បួនចាស់សិនណាចំម៉ៃហើយអឺអាស្អាតតែមុខអាហ្នឹងអត់ស្អាតផងអរគុណណាស់អ្នកនាងចាប់បារាយមិត្តភក្តិអញមិនគេមើលលីអូវាពួកម៉ាក់ខ្ញុំចេះថាអញមានមកសៀលីអូមកណាផ្លូវណាផ្លូវណីទេខ្ញុំអើយខ្ញុំរត់ដល់ដូចផ្លូវមែនអញ្ចឹងទេអូប្រហែលគេ update ផ្លូវថ្មីឯងមើលទៅហេ update ចឹងរៀងស្អាតជាងមុនអេឈប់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 សុភាពបរិដូចជាខ្ញុំត្រូវតែជួយស្រីស្អាតអត់អីទុកខ្ញុំអ្នកលីឲ្យអ្នកនេះប្រយ័ត្នឡានបុកមក700ឡើយហើយទុំស្អីគេហ្នឹងអូននោះទូទស្សន៍ខ្មៅតាយីអាពូនេះថាអញសត្វតែទូទស្សន៍ខ្មៅខំ highlight បីពណ៌ប៉ុណ្ណឹងឯងលោកសខ្មៅទៀត